បាទសួស្តីមិនមកជាទីស្រឡាញ់ផងដែរថ្ងៃនេះគឺខ្ញុំមាន iPod 3ហើយ iPod 3នេះខ្ញុំមិនមែនលក់25ដុល្លារទេហើយក៏មិនមែនលក់20ដុល្លារដែរហើយក៏មិនមែនលក់15ដុល្លារដែរ iPod 3នេះគឺខ្ញុំលក់ត្រឹមតែ10ដុល្លារតែប៉ុណ្ណោះហើយអ្វីដែលសំខាន់នោះនឹងទទួលបានជាមួយនឹង3 in 1ជាមួយនឹងបតោងសោដែលមានអាចដាក់លេខទូរស័ព្ទបានយើងអាចគៀបជាមួយនឹងខោបានឬក៏យើងអាចប្រើ freestyle check បានដែរហើយសម្រាប់ពុកម៉ែបងប្អូនដឹងស្រាប់ហើយបើយើងមានសោឡានសោម៉ូតូសោផ្ទះសោទូលុយសោអីសោឃ្លាំងសោអីពេលដែលបាត់បើសិនជាយើងមានលេខទូរស័ព្ទនេះពេលដែលយើងជួបបាត់ពុកម៉ែបងប្អូនពេលដែលរើបានគាត់នឹងខំឲ្យយើងវិញហើយនេះហើយគឺជាអត្ថប្រយោជន៍នៃការយើងប្រើសោបែបនេះបាទហើយសោនេះគឺខ្ញុំ free ជូនដល់ពុកម៉ែបងប្អូនតែម្ដងហើយ speak ជាមួយនឹង iPod 3ក៏មាន version V5.0 ជាមួយនឹងបាទចម្ងាយនៃការ connection 15 ម៉ែត្រហើយថ្មវិញ 220 មីលីអំពែរហើយ standby play time បាន3ម៉ោងហើយនឹង talk time បាន2ម៉ោងទៅ3ម៉ោងផងដែរហើយដល់ពេល charging វិញគឺ30មីនីតគឺល្អប្រើមែនតើតែម្ដងសម្លេងស្អាតហើយតម្លៃវិញត្រឹមតែ $10 ទេទទួលបានបាទបតោងសោដល់ស្អាតស្អាតមាន